ពិភពលោកដែលយើងកំពុងតែរស់នៅសពថ្ងៃពោពេញទៅដោយរឿងរ៉ាវផ្លាញ់ផ្លាច់ជាច្រើនណាស់មែនទេដែលខ្លះបង្កើតឡើងដោយមនុស្សហើយខ្លះទៀតក៏បង្កើតឡើងដោយធម្មជាតិហើយជាបន្តទៅនេះគឺជាការពិតផ្លាញ់ផ្លាច់មួយចំនួនដែលលោកអ្នកប្រហែលជាមិនធ្លាប់ដឹងពីមុនមកទេពីព្រោះតែគ្មាននរណាម្នាក់ធ្លាប់ប្រាប់លោកអ្នកសំបីទៅនៅសាលារៀនក៏មិនប្រកាសថាបានបង្រៀនអំពីរឿងរ៉ាវទាំងអស់នេះដែរចង់នឹងថាតើរឿងរ៉ាវទាំងអស់នោះផ្លាច់យ៉ាងណាសូមអញ្ជើញតាមដានទស្សនាជាបន្តជាមួយខ្ញុំបាទដូចតទៅទី1លោក Albert Einstein ធ្លាប់ត្រូវបានគេប្រគល់តំណែងជាប្រធានាធិបតីឲ្យកាលពីថ្ងៃទី17ខែវិច្ឆិកាឆ្នាំ1952នាយករដ្ឋមន្ត្រីអ៊ីស្រាអែលដែលបានប្រកាសជាផ្លូវការថាចង់ប្រគល់តំណែងជាប្រធានាធិបតីរបស់ប្រទេសអ៊ីស្រាអែលឲ្យទៅលោក Albert Einstein ក៏ប៉ុន្តែ Einstein បានបដិសេធដោយបានបញ្ជាក់ថាគាត់ខ្វះសមត្ថភាពនៅក្នុងការដោះស្រាយឲ្យបានត្រឹមត្រូវជាមួយនឹងប្រជាជនទី2មេដាបេដារបស់ស្ដេចទូតានខាមែនគឺជាបងប្អូនបង្កើតជាមួយគ្នាស្ដេចទូតានខាមែនគឺជាព្រះចៅផារ៉ាអង្គនៃអាណាចក្រអេស៊ីបដែលសោយរាជ្យនៅក្នុងកំឡុងឆ្នាំ1332ដល់ឆ្នាំ1323មុនគ្រិស្តសករាជបើយោងទៅតាមការសិក្សាទៅលើ DNA ជាថ្មីម្ដងទៀតទៅលើប្រសពនៃព្រះមហាក្សត្រអង្គនេះគេបានរកឃើញថាព្រះបេដានិងព្រះមេដារបស់ទ្រង់គឺជាបងប្អូនបង្កើតនឹងគ្នាទី3បាក់សីដ៏ធំបំផុតនៅក្នុងពិភពលោក Agendavis Magnificens គឺជា fossil បាក់សីដែលបានរកឃើញនៅក្នុងប្រទេសអាហ្សង់ទីននៅក្នុងឆ្នាំ1979នេះវិទ្យាសាស្ត្របាននិយាយថាបាក់សីប្រភេទនេះរស់នៅលើភពផែនដីរបស់យើងកាលពី6លានឆ្នាំមុនមកម្ល៉េះវាមានស្លាបប្រវែងពី6ទៅ8ម៉ែត្រនិងកម្ពស់2ម៉ែត្រទី4បរិបទទាំងពីរនេះគឺជាមូលហេតុដែលគេបង្កើតឲ្យមានការប្រើប្រាស់ស្នាមមេដៃបរិបទទាំងពីរនេះគឺជាហេតុផលដែលយើងទាំងអស់គ្នាត្រូវប្រើស្នាមរៀបដៃឬស្នាមប្រយោគដៃដើម្បីកំណត់ពីអត្តសញ្ញាណរបស់ខ្លួនយើងបរិបទទាំងពីរនេះមានឈ្មោះដូចគ្នាហើយពួកគេត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារនៅកន្លែងដូចគ្នាផងដែររឿងនៅចម្លែកនោះគឺថាពួកគេមិនដែលឃើញមុខគ្នាតទៅសោះពីមុនមកដោយខ្លាចមានករណីបែបនេះកើតឡើងម្ដងទៀតគេក៏បានបង្កើតឲ្យមានការប្រើប្រាស់ស្នាមរៀបដៃឬក៏ក្រយៅដៃដើម្បីកំណត់ពីអត្តសញ្ញាណតែម្ដងទៅទី5មុនពេលដែលមាននាឡិការ៉ូគេបានប្រើប្រាស់មនុស្សដើម្បីដើរដាស់មនុស្សមុនពេលដែលនាឡិការ៉ូត្រូវបានគេបង្កើតឡើងគេបានប្រើប្រាស់មនុស្សដើម្បីដើរដាស់ក្រុមមនុស្សដែលដើរដាស់នោះមិនមែនជាអ្នកធម្មតានោះទេគឺជាក្រុមដែលអ្នកជំនាញដើរដាស់តែម្ដងក្រុមអ្នកជំនាញដើរដាស់នេះត្រូវបានបង្កើតឡើងនៅក្នុងពេលដែលវិស័យឧស្សាហកម្មបានចាប់ផ្ដើមរីកចម្រើនហើយមិនមែនមនុស្សគ្រប់គ្នាសុទ្ធតែទទួលបាននូវការដើរដាស់ពីអ្នកជំនាញនោះទេក្រុមអ្នកជំនាញស៊ីឈ្នួលឲ្យរោងចក្រដើរដាស់កម្មករឬបុគ្គលិកដែលធ្វើការនៅក្នុងរោងចក្ររបស់ខ្លួនតែប៉ុណ្ណោះទី6ប្រាសាទពីរ៉ាមីតដែលធ្វើពីគ្រីស្តាល់ដ៏ធំបំផុតដោយប្រើប្រាស់បច្ចេកវិទ្យារលកសញ្ញា Sonar អ្នកវិទ្យាសាស្ត្របានរកឃើញប្រាសាទពីរ៉ាមីតមួយដែលកប់បាត់នៅក្រោមបាតសមុទ្រជម្រៅ1829ម៉ែត្រប្រាសាទពីរ៉ាមីតនោះត្រូវបានអ្នកវិទ្យាសាស្ត្រគូបញ្ជាក់ផងដែរថាសាងសង់ពីគ្រីស្តាល់ហើយវាមានទំហំជាងពីរ៉ាមីតជីសានៅក្នុងប្រទេសអេស៊ីបទៅទៀតទី7លោក Stalin គឺជាអ្នកបង្កើតឲ្យមានការកាត់តរូបភាពនៅពេលដែលនរណាម្នាក់ដែលគាត់បានថតជាមួយបានស្លាប់ទៅគាត់តែងតែបញ្ជាឲ្យគេលុបរូបម្នាក់នោះចេញពីរូបថតរបស់គាត់ទាំងអស់ចំពោះបច្ចេកទេសអ្វីដែលគេប្រើប្រាស់នៅពេលនោះមិនត្រូវបានបញ្ជាក់នោះទេទី8សារសុំជំនួយដល់ចម្លែកនិងគួរឲ្យខ្លាចនៅក្នុងឆ្នាំ1948នាវាជាច្រើនដែលបានឆ្លងកាត់ជិតប្រទេសម៉ាឡេស៊ីសុទ្ធតែទទួលបាននៅសារ SOS គឺជាសារសុំជំនួយដល់ចម្លែកមួយនាវារបស់អាមេរិកចំនួន2គ្រឿងបានទទួលសញ្ញានេះផងដែរដែលវាមានប្រភពចេញពីនាវាហូឡង់មួយដែលមានឈ្មោះថា SS Orange Maiden សារនេះបាននិយាយថាអ្នកទាំងអស់គ្នានៅលើកប៉ាល់រួមទាំងកាពីតែនបានស្លាប់អស់ទៅហើយនាវាទាំងអស់ត្រូវបានស្លាប់ខ្ញុំក៏កំពុងតែស្លាប់ផងដែរក្រោយពីទទួលបានសារក្រុមសង្គ្រោះក៏បានទៅដល់កន្លែងក៏ប៉ុន្តែនៅពេលដែលទៅដល់ពួកគេបានរកឃើញថាក្រុមនាវាទាំងអស់បានដេកស្លាប់ដោយរាងកាយរបស់ពួកគេត្រូវបានកក
ហើយនៅលើផ្ទៃមុខរបស់ពួកគេព្រមម្នាក់សុទ្ធតែបញ្ចេញនូវទឹកមុខដ៏គួរឲ្យភ័យខ្លាចនិងដៃលើកឡើងទៅលើក្នុងកាយវិការការពារខ្លួនដែលមើលទៅពួកគេព្រមម្នាក់ដូចជាបានឃើញអ្វីមួយដែលគួរឲ្យខ្លាចអញ្ចឹងសូម្បីតែសត្វឆ្កែក៏មានសភាពដូចគ្នានេះដែរក៏ប៉ុន្តែអ្វីដែលគួរឲ្យកាន់តែភ្ញាក់ផ្អើលនិងព្រឺឆ្អឹងក្នុងនោះគឺនៅលើរាងកាយនៃសាកសពទាំងអស់នោះគ្មានស្នាមរបួសសូម្បីតែបន្តិចក្រោយនឹងរាងកាយហេតុនោះឡើង SS Orange Maiden ត្រូវបានគេហៅថាកប៉ាល់ខ្មោចរឿងរ៉ាវជាច្រើនទាក់ទងជាមួយនឹងកប៉ាល់មួយនេះត្រូវបានគេយកទៅចុះផ្សាយនៅលើទំព័រកាសែតនិងបោះពុម្ពជាសៀវភៅទៀតផង។